អីអានេះយកទៅពិនិត្យប្រមាណបងអានេះខ្ញុំឡាយវីដេអូណាតែនិយាយទៅលឿនចាំកាន់ណាចាំបោះឲ្យមើលហើយចាំមើលផងអានេះបើឃើញណាអានេះអាកលាំងអាកលាំងដំបងឡើយនេះបើកឲ្យមើលសិនមើលកតែងអាបាច់ឆាយបងគួរចិត្តណាអាកលាំងនេះវាមាន2មានអដបធំហើយនឹងអដបតូចនេះអញ្ចឹងមានកូនកាមួយទៀតអានេះរបាច់អានេះមីនុយវាអាកលាំងហ្នឹងទី1គេឲ្យយើងដាក់ទឹកនេះដាក់ទឹកនេះក្នុងមកកៅដាក់5មីលីលីត្រនេះដាក់ប៉ុណ្ណារួចទៅយើងបន្តអានេះចូលមកណោះទី1 add 1នេះឲ្យដាក់នេះចូលមកតណក់ចូលក្នុងទឹកហ្នឹងទៅឥឡូវយើងធ្វើមើលបណ្ដាយទៅមើលតបងយើងដាក់ទឹកនេះនេះសម្រាប់វាសាធារ៉ែសាធារ៉ែនេះទឹកទឹកនេះលើសឬខ្វះមើលតបងយើងដាក់ទឹកត្រឹមហ្នឹងត្រឹមហ្នឹងណាបងមើលឃើញទេឃើញទេហ្នឹងហើយរួចទៅយើងដាក់អានេះចូលមកតណក់សាធារ៉ែគឺដាក់អានេះមកតណក់យ៉ាងណាក៏ដាក់តែមកតណក់គត់អានេះបាទដាក់មកតណក់ទៅគ្របវិញហើយតែយើងក្លុកវិញក្លុកអញ្ចឹងរួចហើយបានយើងដាក់ចូលអញ្ចឹងវាអត់សំខាន់អានេះប្រមាណតណក់បើតណក់អត់ដឹងទេសំខាន់ថាទឹកយើងហ្នឹងវាប្រមាណតណក់វាឡើងពូកក្រហមតែមកយើងបន្តមើលទឹកហ្នឹងយើងដឹងថាលើសឬខ្វះទេអញ្ចឹងយើងបន្តវាបន្តមកតណក់អេប្រឈលទៅបន្តមកតណក់យើងក្លុកវិញអើមកតណក់ទៀតពីណាពីក្លុកហូត3ក្លុកទៀត4 5 6 7 8 9 10 11 11បានឡើងក្រហមអញ្ចឹងមានន័យថាសាធារ៉ែគឺវាលើសតែ11រហូតដល់19ក៏យើងអាចចិញ្ចឹមបានដែរវាតម្រូវការឲ្យយើងនឹងទី1យើងត្រូវតែមើលទី1វាអាចស្អុយទឹកលឿនហើយវាអាចយឺមស្អុយទឹកលឿនហើយតើយើងខ្លះទឹកផងវាងាយនឹងកើតនៅមេរោគផ្សេងៗទាំងអស់តែបើសិននៅ5ទៅប្រត្រក់ឡើងក្រហមអានឹងអូខេតំណងអត់ចេះមានរោគអត់ចេះមានឆ្លងអត់ចេះមានអីទេណាអានេះមានថាវាលើសប៉ុន្តែតម្រូវការរបស់វាបើសិនជា2 5ទៅ7តណក់ឡើងក្រហមអានេះមានថាល្អមែនទេតែម្ដងតែបើសិនតែខ្វះមួយតណក់ឡើងក្រហមមួយតណក់ឡើងក្រហមផ្សេងភ្លាមមានន័យថាវាខ្វះនៅសារធាតុរ៉ែហើយមេរោគក៏ស្ូវមានដែរតែបើសិនតែលើសចេះអញ្ចឹងមេរោគអីក៏ដោយឬក៏ឆ្លងក៏ដោយវាអាចកើតលឿនមែនទេជាជុំ4តណក់ក្រហមបើ4តណក់ឡើងក្រហមក៏វាខ្វះដែរក៏ប៉ុន្តែយើងអាចចាំកើតមួយតណក់ក៏ដោយក្រហមក៏ដោយក៏ចាំកើតដែរចាំកើតដែរក៏ប៉ុន្តែពេលដែលវាសអញ្ចឹងសម្បកវាអត់មានរឹងទេវាទន់តែបើសិនវាលើសដល់19តណក់ឬក៏11តណក់នេះពេលវាសអទៅដាច់ដៃដាច់ជើងឬក៏វាកាត់ឆ្លងលឿនមែនទែនជាងទៅដាក់ស្រ័យជាមួយភ្លេតវាកាត់ឆ្លងលឿនមែនទែនអញ្ចឹងនេះយើងគាត់សាធារណៈអញ្ចឹងមានថាវា11តណក់អញ្ចឹងវាលើសតែលើសយើងអាចចាំបានទាំងអស់ហ្នឹងអញ្ចឹងទី1យើងតម្រូវការដើម្បីឲ្យចាំបានយើងត្រូវមួយខែដោទឹកម្ដងទៅដើម្បីលេងសម្អាតទៅដាក់ទឹកថ្មីមកតែជួយបើឧទាហរណ៍ថាមួយអាទឹកនៅ4តណក់ឬ5តណក់
បើ4តំណក់5តំណក់បើ5តំណក់អូខេបើដល់មកចាំទឹកអីច្រើនទឹកវាល្មមមកដែរនេះបើចាំថែមទៀតតែបើមកតំណក់យើងត្រូវថែមកបោអស់ឲ្យកបោអស់កម្លាំងដើម្បីតម្លាងឲ្យវាឡើងចឹង4តំណក់ក៏ថែម3តំណក់ក៏ថែមបើ5តំណក់អត់ថែមទេអូខេហើយចូល11 12នេះអត់បាច់ថែមទេអត់បាច់ថែមទេវាលើសហើយចឹងគឺវាលើសអានេះយើងវាស់នៅសារធាតុតែអញ្ចឹងមិនយើងលើសណាមិញណាយើងលើស14ណាក៏ប៉ុន្តែអាចទៅនៅបានចាំបានតែយើងមកបៃហាវិញបៃហាក៏ដូចគ្នាដែរគឺគ្រាន់តែបៃហាមានតែម្ដងទេលើ14ឬលើ10លើ4 5បើ5អានេះ11តំណក់11តំណក់លើ6តំណក់អត់ទេលើ4តែ7តំណក់អញ្ចឹងបាទពី5ទៅ7តំណក់អត់មានបញ្ហាទេអញ្ចឹងតែបើសិនពី8ទៅរហូត11ហ្នឹងមានថាវាលើតែលើហ្នឹងយើងអាចចាំកើតវាអាចរស់នៅបានដូចសត្វអីផ្សេងៗអញ្ចឹងក៏ប៉ុន្តែអាធំលឿនមែនតើអោវាសបករឹងលឿនមែនតើវាអត់ទេតែយកល្អគឺ5ហ្នឹងមក5ទៅ7បាទ5ទៅ7មែនបាទចុះ5ចុះ5តើយើងថែមកបោអត់ទេអញ្ចឹងថាក្នុងទង5ទៀប7ឡើងក្នុង5 6 7ហ្នឹងគឺល្អមកពី5ទៅដល់7ល្អមែនតើបាទល្អបំផុតស្តង់ដារតែម្ដងបាទឥឡូវយើងមកវាស់នៅ pH ម្ដងអញ្ចឹងយើងដាក់ទឹក5មីលីលីត្រដូចគ្នាអានេះ pH ផ្សេងណាអានេះ pH pH គេឲ្យយើងដាក់ត្រឹមតែ3តំណក់អីគេឲ្យយើងដាក់តែ3តំណក់ទេព្រោះតែយើងដាក់ទឹកតែ5មីលីលីត្រដាក់3តំណក់ហ្នឹងអញ្ចឹងយើងយក pH នេះយើងបន្តត្រឹមតែ3តំណក់អីអត់មានតក់លើសពី3តំណក់ទេអានេះ pH សម្រាប់ pH 1 2 3យ៉ាងបើយកនេះតបើយកទៅបើតំណឥឡូវ3តំណខ្ចីបងបាទបៃហាគឺវាខ្ចីខ្ចីអញ្ចឹងយើងមើលពណ៌ដល់នេះអញ្ចឹងវានៅចន្លោះទីម៉ែនហ្នឹងវានៅចន្លោះពី6ទៅ7មែនទេបាទអីហ្នឹងហើយ6កន្លះ7បាទ6កន្លះ7អញ្ចឹងទឹកហ្នឹងអូខេវាអត់មានអាស៊ីតច្រើនហើយក៏មានបាសច្រើនដែរវាល្មមយើងផឹកតើទឹកហ្នឹងតាមបើសាធារណៈវាលើសវាលើសសារធាតុរ៉ែវិញអញ្ចឹង pH គឺអាចទៅនៅបានចាំបាន pH អត់អីទេ pH អត់អីទេអត់មានបាក់ថែមថយទេបាទមិនចាំបាច់ប៉ុន្តែបើយើងត្រូវថែមកបោនោះវាចុះអីស្អីអានេះអាកបោនឹងយើងសម្រាប់ដំឡើងទេអត់មានបថយទេគេថាកបោមិនកបោក៏អត់មានបថយទេមានតែដំឡើងទាំងអស់អូដំឡើងទាំងអស់បាទអញ្ចឹងអានេះដំឡើងបាទអត់ទេមិនមែនដំឡើងទេបើវាខ្វះបើវាខ្វះបានយើងដំឡើងបាទអានេះវាគេបើវាខ្វះនៅណេះបើក៏យើងតម្លើងដាក់កបោនឹងតែមួយឡើងទាំងអស់បាទឥឡូវទឹកដីនៅស៊ីមរិតខ្ញុំដឹងថាត្រូវតែថែមតែនៅព្រៃវិហារខ្ញុំអត់ដឹងទេតើរបស់អែនទៅវាស់ខ្លួនឯងមើលតើវាលឹះឬក៏វាខ្វះអញ្ចឹងហើយបានថាចង់យកនឹងទៅព្រោះមិនមែនថាសំបីថាផ្ទះខ្ញុំនឹងខ្ញុំវាស់ទៅត្រូវចុះមកទៅផ្ទះកន្លែងគេផ្សេងដីគេផ្សេងខ្ញុំនិយាយតែប៉ុណ្ណេះកន្លែងវាខុសគ្នាទាំងអស់អញ្ចឹងប្រភពទឹកក៏ខុសគ្នាដែរបើសិនតែប្រភពទឹកហូរអញ្ចឹងវាអត់អាចលឹះទេវាមានតែខ្វះឬក៏ល្មមប៉ុន្តែអាមួយទៀតជីកស្រះហើយទឹកហ្នឹងវាខុសពីវិបាកស្រះហ្មងមកពីដីអញ្ចឹងភ័យច្រើនបើសិនតែនៅម្ដុំខេត្តរដុងវិញនៅរដុងណាពេញចិនពេញអាហ្នឹងទឹកចេញពីដីមកហ្នឹងវាលឹះមែនតើលឹះបាទអាទឹកដែលលឹះហ្នឹងយើងអាចចម្រាញ់ធ្វើជាមេអំបិលបានតែបើខ្វះយើងធ្វើអាកាទេមានតែថែមសារធាតុរ៉ែអញ្ចឹងឧបមាថាយើងចង់កែប្រែទឹកហ្នឹងឧបមាទឹកចេះទឹកហ្នឹងវាលឹះមែនទេអញ្ចឹងយើងត្រូវមកទឹកណាដែលខ្វះបើមិនអញ្ចឹងទេរកដើមចេញដាក់បដែតវាដើម្បីបន្សាបនៅសារធាតុរ៉ែហ្នឹងអ
ឬក៏ទឹកខ្មៅទឹកខ្មៅឬទឹកខ្មេះក៏បានដែរយកមកបន្សាបវាដាក់ចូលក្នុងអាងហ្នឹងបានអាហ្នឹងអាហ្នឹងជាតិរ៉ែមកដែលលើសអានេះសារធាតុរ៉ែលើសហ្នឹងបាទអានេះវាលើសលើសសារធាតុរ៉ែលើសដល់4ហ្នឹងអញ្ចឹង4ក៏យើងអាចចាំបានដែរតែប៉ុន្តែបើយើងចង់កថយមកវិញដល់មើលឲ្យល្អកថយវិញបើសិនជាមានទឹកភ្លៀងយើងយកទឹកភ្លៀងមកលេជាមួយមកហើយយកម៉ូទ័រមកវាយចូលគ្នាទៅអាហ្នឹងចាំល្អមែនទែនឥឡូវខ្ញុំនិយាយថាពាក្យថាលើសមាត់អញ្ចឹងវាអាចកើតទាំងឆ្លើងអាចកើតទាំងរោគអុជផ្សេងពេលដែលវាជុះអាចទៅវាអាចឡើងនៅគេថាអាម៉ូនីយ៉ាវាច្រើនវាលឿនណោះបាទអញ្ចឹងវាប្រតិកម្មលឿនអញ្ចឹងមិនថាគេថាពាក្យថាប្រូតេអ៊ីនខ្ពស់វាងាយនឹងកើតរោគហើយក៏វាងាយនឹងប្រតិកម្មដែរបាទប៉ុន្តែមួយទៀតឧទាហរណ៍ថាវាស់ទៅលេងអានោះចន្លោះពី5ទៅ6 7អាជាតិអាស៊ីតណាអាស៊ីតអាស៊ីតនេះហើយបាទអានោះបើសិនជាអាស៊ីតទៅពី5ទៅ6អាហ្នឹងយើងបន្ថែមអាកបោតែដែរដំណឹងខ្ញុំប្រហែលផ្ទះមិញអាហ្នឹងប្រាប់បាន2យ៉ាងបាទប្រាប់បាន2យ៉ាងអូតូតែម្ដងអញ្ចឹងមានន័យថាវាឡើងវាឡើងទៅអាកម្លាំងពេល50ក៏វាឡើងដែរអញ្ចឹងអរម៉ាថាឥឡូវជាតិរ៉ែជាតិរ៉ែត្រូវទៅវាទៅដល់លេងចាប់ពីប្រហែលពី5ទៅចន្លោះ7អាជាតិរ៉ែណាបាទបាទដល់ពេលអាជាតិអាជាតិអាស៊ីតនេះវាត្រូវពី7ទៅ8វិញបាទ7ទៅ8ល្អមែនទែនចាបាទអញ្ចឹងយើងអត់បាច់ប្រើអានោះទេបាទបាច់ប្រើទេតែបើសិនខ្វះយើងត្រូវតែប្រើយើងត្រូវតែប្រើបើខ្វះនៅនេះលឿងចេះត្រូវតែប្រើត្រូវតែប្រើបាទដើម្បីតម្លើងនៅតែបើលើមិនចាំបាច់ប្រើទេមិនបាច់ចាំប្រើទេថយមកវិញអញ្ចឹងឲ្យតែក្រុមពណ៌បៃតងខ្ចីមកត្រូវតែប្រើបាទអូខេត្រឹមត្រូវបាទត្រូវតែប្រើបាទហើយទៅដល់ចំណុចក្រហមពណ៌ស្វាយនោះទៀតទៅធួនធរអានេះយ៉ាប់ដល់នេះចម្រាញ់ធ្វើអំបិលបានតែបើសិនយើងយកស្រូវកាមលីសយកមកដាំនោះពិសេសមែនទែនអំបិលក្រហមស្វាយនេះណាទៅដល់នេះណាចម្រាញ់ធ្វើអំបិលបានណាបាទឥឡូវវាអំបិលប្រៃឥឡូវយើងនិយាយទៅមួយម៉ាត់ទៀតទៅបើសិនជាទឹកនៅចន្លោះនេះចន្លោះនេះទឹកភ្លាវតែបើនៅចន្លោះនេះនេះ7ទៅ7កន្លះនេះទឹកសាបតែម្ដងនេះហើយដល់នេះពី9ដល់10នេះទឹកប្រៃប្រៃហ្នឹងមិនប្រៃអីមិនប្រៃទឹកប្រៃទឹកតលេណាទឹកសមុទ្រណាទឹកសមុទ្រក៏ដូចគ្នាដែរហ្នឹងបាទប៉ុន្តែបើយល់ខ្ញុំវិញបាទខ្ញុំថាបើកកងនេះតាមយល់ខ្ញុំណាអាចចំចំបានគឺទឹកសាបនិងទឹកភ្លាវពោះទឹកភ្លាវសំណុកខ្វះសំណុកខែមអូខេត្រឹមត្រូវបាទត្រឹមត្រូវទឹកភ្លាវនេះវាអត់មានមេរោគអីទេបាទមេរោគអត់ងាយកើតទេបាទតែបើសិនតែលើសវិញមេរោគនឹងងាយកើតវិញបាទបើគាត់ថាអាលើសនឹងមានតាំងពីចៃមានតាំងពីស្អីបាទមានគ្រប់យ៉ាងទាំងអស់គ្រប់យ៉ាងទាំងអស់បាទតាមប្រភេទដាក់ចៃលើសហ្នឹងប្រតិកម្មចៃខ្លាចទៅកើតចៃបាទអញ្ចឹងបងខ្ញុំថាដែលល្អបំផុតទឹកភ្លាវទឹកសាបហ្នឹងបាទអូខេទឹកភ្លាវល្អជាងគេយើងចាំយូរទៅវាបេះអាសាធារ៉ែវាឡើងខ្លួនឯងបាទវាខ្វះមែនទេខ្វះចាំបានមួយទឹកឯហ្នឹងចាប់បានឡើងខ្លួនឯងចងដាក់បានដាក់ចងវាឡើងតែម្ដងបាទមានអីទេអស់មានអីបើនិយាយទៅអត់ប្រាកដយល់អាហ្នឹងជាតិអាស៊ីតណាបាទបាទហើយជាតិរ៉ែហ្នឹងក៏អញ្ចឹងដែរបាទអេវាថាទួពេលនេះចេះហើយពេលហ្នឹងហ៎បាទដឹងហើយចំណុចទៅក្រោយមកភ្លេចទៀតចាំតបើក ্লাই មើលខ្លួនឯងទៅដឹងអូខេចាប់ប៉ុណ្ណឹងបានហើយអូខេអរគុណច្រើនហ្នឹងហើយអូខេបាយបាយពីណាគេចេះខ្សែកធំណាហ៊ុយពីណាគេខ្សែកធំលោកព្រះអូអរគុណហើយខ្សែកនេះម៉ែចែកឲ្យ
អត់ចែកដីតែតែកមកខ្សែអូខេអរគុណមេពូជលក់ម៉េចថាមេពូជលក់មកគីឡូ30ដុល្លារនេះមេពូជនេះកំពុងទឹកហូររ៉ែរ៉ែនេះណាដាក់ដល់ណាហើយមេពូជទឹកអស់នេះចាក់ចោលទឹកណាចាក់ចោល